ខេសួស្តីពុកម៉ែបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់ Channel KH Money Online អូខេថ្ងៃនេះដែរខ្ញុំមានអ្វីដែលថ្មីសម្រាប់ Channel របស់ខ្ញុំអូខេគឺថ្ងៃនេះដែរខ្ញុំមានការប្រម៉ូត Channel 2គឺ Channel ខ្ញុំមួយហើយ Channel បងប្រុសម្នាក់គឺ Channel របស់គាត់គឺTHY ហ្នឹងហើយគឺតកតងជាមួយនឹងការរកលុយជាមួយនឹង YouTube 2020ហើយ Channel របស់ខ្ញុំKH Channel Online គឺតកតើជាមួយការរកលុយជាមួយនឹង YouTube 2020ដូចគ្នាអូខេកុំភ្លេចទៅជួយចុច Subscribe អូខេខ្ញុំនឹងដាក់វីដេអូនៅខាងលើវីដេអូរបស់ខ្ញុំហ្នឹងគឺសម្រាប់ឲ្យពុកម៉ែបងប្អូនទាំងគ្នាទៅជួយចុច Subscribe នៅក្នុង Channel របស់គាត់ហើយ Channel របស់ខ្ញុំផងហើយកុំភ្លេចជួយចុចសញ្ញាដំណឹងដើម្បីតាមដានរាល់វីដេអូដែលថ្មីថ្មីដែលខ្ញុំផុសចេញទៅជាមួយពីទាំងពីរ Channel ហ្នឹងអូខេហ្នឹងហើយហើយមួយទៀតខ្ញុំដាក់នៅខាងក្រោម description របស់ខ្ញុំកុំភ្លេចទៅចុចតាម link ហ្នឹងទៅដើម្បីទៅជួយ subscribe ហើយ comment ពាក្យល្អៗដើម្បីទទួលបាន subscribe វិញ comment ទៅដល់ពុកម៉ែបងប្អូនទាំងគ្នាដែរគឺសូមកុំ comment ថាពាក្យថាសងខ្ញុំវិញខ្ញុំសាប់រួចហើយជួយសាប់ខ្ញុំវិញហ្នឹងហើយដែលតកតងជាមួយបងប្អូនដែលចង់រកលុយជាមួយ YouTube អូខេគឺជាមួយនឹងការរកលុយជាមួយ YouTube គឺគេហាមផ្ដាច់ជាមួយនឹង Sub for Sub អូខេជាមួយនឹង Sub for Sub គឺ YouTube គឺចាក់មែនទែនជាមួយពុកម៉ែបងប្អូនទាំងគ្នាខ្លះគាត់អត់ទាន់បានដឹងជាមួយនឹង YouTube Sub for Sub ទេហ្នឹងហើយគឺនៅពេលដែលយើង comment ពាក្យបែបហ្នឹងគឺ YouTube គឺគេនឹងចាប់យើងតែម្ដងចាប់ហើយនៅពាក់ព័ន្ធជាមួយនឹង channel របស់គេគឺពុកម៉ែបងប្អូនទាំងគ្នាច្បាស់ជាចូលកន្លែង comment spam channel របស់គេហើយអញ្ចឹងនៅពេលដែលប៉ះពាល់ទៅដល់ channel គេធំគេទួយគេដែរគេនឹង remove channel ពុកម៉ែបងប្អូនទាំងគ្នាហើយនៅពេលពុកម៉ែបងប្អូនទាំងគ្នាប្រើពាក្យបែបហ្នឹងដែលខ្ញុំបានប្រាប់ពុកម៉ែបងប្អូនទាំងគ្នាមិញហ្នឹងអូខេហ្នឹងហើយអញ្ចឹងបានខ្ញុំបានប្រាប់ពុកម៉ែបងប្អូនទាំងគ្នាកុំឲ្យ comment ពាក្យបែបហ្នឹងសម្រាប់ដល់អ្នកចង់រកលុយជាមួយនឹង YouTube 2020ទាំងអស់គ្នាអូខេអញ្ចឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការប្រម៉ូតជាមួយនឹង Channel ទាំងពីរហ្នឹងអូខេអញ្ចឹងថ្ងៃហ្នឹងក៏ខ្ញុំក៏មាន game ដែលថ្មីដែលចង់ចែករំលែកពុកម៉ែបងប្អូនទៀតដែរអូខេហ្នឹងហើយគឺកុំឲ្យខាតពេលយូរខ្ញុំនាំពុកម៉ែបងប្អូនទាំងគ្នាទៅPlay Store តែម្ដងដើម្បីទៅដំឡើងហ្គេមមួយហ្នឹងដើម្បីធ្វើការរកលុយទាំងអស់គ្នាហើយខ្ញុំចង់ឲ្យពុកម៉ែបងប្អូនទាំងគ្នារកលុយបានជាមួយ YouTube ទាំងអស់គ្នាហើយហ្នឹងហើយជួយគ្នាទៅវិញទៅមកទៅនៅពេលដែលជោគជ័យគឺយើងដើរលើវិថីតែមួយអូខេហ្នឹងហើយអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេឥឡូវខ្ញុំនាំពុកម៉ែបងប្អូនទាំងគ្នាទៅកាន់ Play Store តែម្ដងដើម្បីទៅដំឡើងហ្គេមមួយហ្នឹងអូខេតោះឥឡូវទៅ Play Store ទាំងអស់គ្នាហ្នឹងហើយតោះអូខេហ្នឹងហើយគឺថ្ងៃនេះគឺខ្ញុំមានហ្គេមថ្មីដែលចង់ចែកមើលពុកម៉ែបងប្អូនទាំងគ្នាអូខេគឺជាហ្គេមមួយនេះដែលខ្ញុំចង់ចែកមើលពុកម៉ែបងប្អូនទាំងគ្នាអូខេហ្នឹងហើយតោះឥឡូវខ្ញុំនឹងនាំពុកម៉ែបងប្អូនទាំងគ្នាទៅកាន់ Play Store តែម្ដងអូខេនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចូលមកកាន់ Play Store គឺពុកម៉ែបងប្អូនទាំងគ្នាអាច search ឈ្មោះជាមួយនឹងហ្គេមមួយហ្នឹងទៅ search ទាំងអស់ហ្នឹងទៅអូខេហ្នឹងហើយជាមួយនឹងហ្គេមមួយហ្នឹងគឺខ្ញុំដាក់លេខកូដរបស់ខ្ញុំនៅលើវីដេអូមួយហ្នឹងតែម្ដងហើយនឹងដាក់នៅខាងក្រោម description ដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នាយកទៅដាក់លេខកូដដើម្បីធ្វើការរកលុយជាមួយនឹងហ្គេមមួយហ្នឹងអូខេតោះឥឡូវមុននឹងចូលជាមួយនឹងហ្គេមមួយហ្នឹងបើសិនជាមានសមាជិកថ្មីអូខេអាចជួយចុច Subscribe នៅក្នុង Channel របស់ខ្ញុំនឹងបាន
ហើយ channel ថ្មីរបស់ខ្ញុំដែលខ្ញុំបានប្រម៉ូតពីហ្នឹងអាចទៅជួយចុច subscribe បានហើយខ្ញុំនឹងជួយចុចសងពួកបងប្អូនតគ្នាវិញអូខេហើយ comment ពាក្យល្អៗមិនប្រើពាក្យសុំជាមួយ subscribe អីបានទេអូខេហ្នឹងហើយ comment ដែលតាក់ទងជាមួយនឹងវីដេអូមួយហ្នឹងទៅគឺខាងខ្ញុំទាំងពីរគឺខ្ញុំជួយចុច subscribe ពួកបងប្អូនតគ្នាវិញតែម្ដងអូខេតោះឥឡូវកុំឲ្យខាត់ពេលយូរខ្ញុំនាំពួកបងប្អូនតគ្នាចូលតែម្ដងចឹងនៅពេលដែលយើងចូលមកដល់ក្នុង game មួយហ្នឹងគឺពួកបងប្អូនតគ្នាត្រូវការចាំតិចទៅដោយសារ internet ring slow បន្តិចពួកបងប្អូនតអូខេហ្នឹងហើយចឹងចាំនៅពេលដែលវារត់ពេញអស់ហ្នឹងទៅគឺយើងអាចធ្វើការលេងបានហើយជាមួយ game មួយហ្នឹងចឹងខ្ញុំនាំពួកបងប្អូនតគ្នាទៅលេងសិនហើយនឹងទៅប្រាប់ជាមួយនឹង game មួយហ្នឹងអូខេនៅពេលដែលយើងចូលមកតវងគឺអត់មានអីទាំងអស់ពួកបងប្អូនតគ្នាគឺវាមានតែបែបហ្នឹងអូខេថ្ងៃនេះគឺជា game កោសកាតទៀតហើយសម្រាប់ពួកបងប្អូនតគ្នាអាចធ្វើការចុចលេងជាមួយនឹងgame មួយហ្នឹងអូខេនេះយើងអាចធ្វើការមើលពាណិជ្ជកម្មជាមួយនឹង game មួយហ្នឹងអូខេអូខេនៅពេលដែលយើងមើលចប់គឺខាងនេះគឺវានឹងរត់តែម្ដងនៅពេលដែលយើងនេះដូចគ្នាចឹងគឺយើងទទួលបានកាក់តែម្ដងពួកម៉ែបងប្អូនទាំងគ្នាអូខេហ្នឹងហើយបើសិនជាយើងអត់ចង់មើលពាណិជ្ជកម្ម free នៅកន្លែងនេះទេយើងអាចបដូរកាក់របស់យើងយើងអាចធ្វើការបវល់ហ្នឹងទៅនៅពេលដែលវាដូចគ្នាគឺយើងនឹងទទួលបានកាក់ទៅតាមហ្នឹងអូខេឥឡូវខ្ញុំសូមធ្វើការថយអូខេគឺយើងអាចធ្វើការសំទុំមិញគឺមិនមែន game កោកាទេពួកម៉ែបងប្អូនទាំងគ្នាបងវល់យើងមើលពាណិជ្ជកម្មនៅក្នុងក្លោនទាំងអស់ហ្នឹងទៅដើម្បីទទួលបានជាមួយនឹងកាក់ជាមួយនឹងការយើងរកកាក់ free free អូខេហ្នឹងហើយគឺយើងអាចធ្វើការមើលពាណិជ្ជកម្មអូខេឥឡូវយើងចាំមើលវាត្រូវអូខេឥឡូវខ្ញុំបាន1000កាក់តែម្ដងគឺវាត្រូវ3គូគូដូចគ្នាអូខេគឺងាយស្រួលទេតោះឥឡូវគឺខ្ញុំនឹងនាំពុកម៉ែបងប្អូនទាំងគ្នាទៅដាក់ជាមួយនឹងលេខកូដពុកម៉ែបងប្អូនទាំងគ្នាហ្នឹងហើយគឺកន្លែងនេះគឺខ្ញុំអត់ទាន់បាន log in ជាមួយនឹង account របស់ខ្ញុំទៀតអូខេហ្នឹងហើយឥឡូវយើងធ្វើការ log in ជាមួយនឹង account របស់យើង Facebook របស់យើងតែម្ដងទៅងាយស្រួលអូខេឥឡូវយើង log in សិនអូខេឥឡូវចាំតិចទៅដោយសារយើងកំពុងតែ log in ជាមួយនឹងនេះអូខេឥឡូវខ្ញុំបាន log in ហើយឥឡូវយើងចុចកន្លែងនេះកន្លែងនេះទៅដើម្បីទៅមើលកន្លែងលេខកូដអូខេនេះគឺជាកន្លែងលេខកូដអ្នកណែនាំតែម្ដងពុកម៉ែបងប្អូនទាំងគ្នាអូខេកុំភ្លេចយកលេខកូដខ្ញុំនៅលើវីដេអូមួយហ្នឹងកុំភ្លេចយកមកដាក់នៅកន្លែងកន្លោនេះដើម្បីទទួលបានកាក់ចំនួន2800កាក់តែម្ដងពុកម៉ែបងប្អូនទាំងគ្នានៅពេលដែលដាក់ជាមួយនឹងលេខកូដរបស់របស់គេអញ្ចឹងណាអូខេឥឡូវខ្ញុំក៏ដាក់លេខកូដរបស់គេដែរឥឡូវខ្ញុំធ្វើការដាក់លេខកូដតិចសិនអូខេយើងចុចពាក្យ go នៅខាងក្រោមនេះទៅដើម្បីទទួលបានឥឡូវខ្ញុំបានដាក់រួចហើយពុកម៉ែបងប្អូនទាំងគ្នាខ្ញុំទទួលបានហើយអូខេហើយជាមួយការដកលុយឥឡូវខ្ញុំសូមធ្វើការថយតែម្ដងដើម្បីទៅមើលជាមួយកន្លែងដកលុយសិនជាមើលសិនពុកម៉ែបងប្អូនទាំងគ្នាអូខេឥឡូវអូខេហ្នឹងហើយគឺពុកម៉ែបងប្អូនបងប្អូនទាំងគ្នាអាចចុចនៅកន្លែងនេះនៅពេលពុកម៉ែបងប្អូនទាំងគ្នាដាក់លេខកូដរបស់ខ្ញុំហើយឬក៏លេខកូដរបស់អ្នកគេក៏ដោយគឺពុកម៉ែបងប្អូនទាំងគ្នាអាចចុចកន្លែងហ្នឹងទៅអូខេវាមានជាមួយនឹង
Amazon ហើយជាមួយនឹង Play Store ហើយជាមួយទំនាគារផ្សេងទៀតដែលនៅក្នុងនោះហើយជាមួយនឹង PayPal ក៏មានដែរគឺចំនួន5ដុល្លារគឺចំនួនកាក់ច្រើនមែនច្រើនមែនតើពុកម៉ែបងប្អូនទាំងគ្នាគឺហ្នឹងហើយតែអ្វីសំខាន់គឺពុកម៉ែបងប្អូនទាំងគ្នាខំធ្វើការលេងទៅហើយជួយដាក់លេខកូដខ្ញុំអ្នកមួយខ្ញុំនឹងនៅពេលដែលខ្ញុំគ្រប់ចំនួនកាក់ឬក៏គ្រប់ចំនួននេះគឺខ្ញុំនឹងធ្វើការចេញវីដេអូដើម្បីធ្វើការដកលុយដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នាបានទស្សនាទាំងអស់គ្នាអូខេហ្នឹងហើយគឺជាមួយនឹងហ្គេមមួយហ្នឹងគឺមានកន្លែងលេងផ្សេងទៀតឥឡូវយើងធ្វើការចុចនេះកន្លែងក្លោនលើតែម្ដងទៅនេះដើម្បីប្រវល់យកកាក់ free free អូខេហ្នឹងហើយដើម្បីបានកាក់ free free គឺពុកម៉ែបងប្អូនទាំងគ្នាសូមមើលជាមួយនឹងពាណិជ្ជកម្មឬក៏យើងអាចដោជាមួយនឹងកាក់យើងនៅខាងលើនេះពុកម៉ែបងប្អូនទាំងគ្នាអញ្ចឹងយើងចំណាយនៅពេលដែលយើងចំណាយ100កាក់គឺយើងអាចប្រវល់បានម្ដងតែយើងមិនដឹងថាយើងប្រវល់បានប្រមាណទេតែឥឡូវខ្ញុំធ្វើការឲ្យពុកម៉ែបងប្អូនទាំងគ្នាមើលពាណិជ្ជកម្មសិនអូខេអូខេឥឡូវខ្ញុំបានមើលពាណិជ្ជកម្មចប់ឥឡូវប្រវល់គឺខ្ញុំទទួលបាន1000កាក់តែម្ដងអូខេឥឡូវខ្ញុំធ្វើការមើលម្ដងទៀតអូខេឥឡូវខ្ញុំបានប្រវល់ហើយគឺខ្ញុំទទួលបាន800កាក់ទៀតហើយគឺងាយងាយស្រួលទេពុកម៉ែបងប្អូនទាំងគ្នាអាចធ្វើការមើលពាណិជ្ជកម្មហើយគឺយើងអាចធ្វើការប្រវល់បាននៅយកកាក់ free free នៅកន្លែងក្លោហ្នឹងអូខេហ្នឹងហើយហើយយើងក៏អាចធ្វើការមើលពាណិជ្ជកម្មនៅកន្លែងក្លោនេះទៀតដែរដើម្បីរកកាក់ចំនួនកាក់ free free ទៀតអូខេឥឡូវយើងធ្វើការមើលទៀតអូខេឥឡូវខ្ញុំធ្វើការប្រវល់ជាមួយនឹងមួយហ្នឹងឥឡូវខ្ញុំទទួលបាន300កាក់តែម្ដងអូខេហ្នឹងហើយដូចជាពុកម៉ែបងប្អូនទាំងគ្នាមួយចំនួននៃគាត់ឆ្ងល់ជាមួយការដកលុយដូចខ្ញុំបានប្រាប់ហើយគឺដកលុយនៅកន្លែងក្លោនេះពុកម៉ែបងប្អូនទាំងគ្នាហ្នឹងហើយយើងអាចធ្វើការចុចចូលនៅក្លោនឹងទៅដើម្បីធ្វើការដកលុយអូខេគឺវាមានជាមួយ PayPal ហើយ Amazon យើងអាចធ្វើការដកបានហ្នឹងហើយជាមួយនឹងហ្គេមមួយហ្នឹងគឺងាយស្រួលលេងទេដូចជាខ្ញុំបានប្រាប់ពុកម៉ែបងប្អូនទាំងគ្នាអញ្ចឹងគឺមានតែប៉ុណ្្នឹងទេសម្រាប់ការណែនាំរបស់ខ្ញុំអូខេហ្នឹងហើយគឺបើសិនជាមានចម្ងល់ឡៃណាអាចខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំបានអូខេហ្នឹងហើយគឺមួយទៀតបើសិនជាមានសមាជិកថ្មីមិនទាន់បានជួយ Subscribe នៅក្នុង Channel របស់ខ្ញុំកុំភ្លេចជួយចុច Subscribe អ្នកមួយផងហើយកុំភ្លេចជួយចុចសញ្ញាដឹងដើម្បីតាមដានរាល់វីដេអូដែលខ្ញុំផុសទៅថ្មីថ្មីអញ្ចឹងពុកម៉ែបងប្អូនបងប្អូនទាំងគ្នានឹងទទួលបានមុនគេតែម្ដងអូខេហ្នឹងហើយគឺខ្ញុំមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូដែលថ្មីទៀតអូខេ